្លបថា Liverpool អកាសប្រជែងពៀន Premier League ហើយអ្នកចាត់ការរបស់ Liverpool លោក Jurgen Klopp បានលើកឡើងថាក្រុមរបស់លោកបានបាត់បង់ឱកាសក្នុងការប្រជែងពៀន Premier League ក្នុងរដូវកាល 2022-2023 នេះហើយក្រុមហង្សក្រហមធ្វើបានយ៉ាងល្អនៅក្នុងរដូវកាលមុនដោយលេងគ្រប់ប្រកួតដែលពួកគេអាចលេងបានទាំងនៅអង់គ្លេសនិងពានរង្វាន់អឺរ៉ុបប៉ុន្តែនៅក្នុងរដូវកាលនេះវិញពួកគេប្រឈមនឹងការលំបាកជាច្រើនដោយចាប់ផ្ដើមលីកនិង Champions League ពុំសូវបានល្អនោះទេហើយការពីចុងសប្តាហ៍កន្លងទៅនេះពួកគេបានបរាជ័យក្រោមថ្មីជើងរបស់ Arsenal នៅ Premier League ដោយលទ្ធផល 3-2 នៅពេលត្រូវបានសួរថាតើក្រុមរបស់លោកនៅជាបេក្ខភាពប្រជែង Premier League ដែរឬទេអ្នកចាត់ការ Jurgen Klopp បានតបថាមែនហើយយើងមិនស្ថិតនៅក្នុងការប្រជែងពានទៀតទេប៉ុន្តែនៅក្នុងស្ថានភាពរបស់យើងយើងលែងទល់ Arsenal ពេលនេះយើងត្រូវលែងទល់នឹង Rangers ហើយបន្តមកយើងត្រូវលែងទល់ Man City តើទាំងនេះគឺជាគូប្រកួតដ៏ខ្ចោះដែលយើងអាចស្វែងរកទំនុកចិត្តត្រឡប់មកវិញដែរឬទេប្រហែលជាមិនអាចទេប៉ុន្តែវាតែងតែបែបនេះក្នុងស្ថានភាពដូចនេះអ្នកអាចសួររាល់សំណួរទាំងអស់ប៉ុន្តែចម្លើយរបស់ខ្ញុំមិនអាចផ្លាស់ប្ដូរបានច្រើនទេប្រសិនបើយើងឈ្នះមានរឿងជាច្រើនលៀនរឿងដែលត្រូវនិយាយការបរាជ័យនៅទឹកដី Emirates បានធ្វើឲ្យ Liverpool ឈរនៅចំណាត់ថ្នាក់លេខ10ក្នុងតារាង Premier League ដោយទទួលបានជ័យជំនះតែ2លើកប៉ុណ្ណោះដែលមាន10ពិន្ទុពី8ប្រកួតនៅក្នុងលីកក្រុមហង្សក្រហមរបស់លោក Klopp នឹងធ្វើដំណើរទៅ Scotland ដើម្បីប្រកួត Champions League ទៅនឹង Rangers នៅថ្ងៃពុធមុនពេលបើកកីឡដ្ឋាន Anfield ទទួលក្រុមភ្ញៀវ Man City នាថ្ងៃអាទិត្យចុងសប្តាហ៍នេះ។